អ្នកទាំងអស់គ្នាចឹងថ្ងៃនេះគឺយើងនឹងមករៀនអំពី present simple នេះគឺជាមេរៀនជា series យើងដកស្រង់ចេញពីសៀវភៅ grammar spectrum level 1 ជាកម្រិតត្រឹមតែ elementary បាទអញ្ចឹងនេះជាមេរៀន series សង្ឃឹមថាយើងនឹងមានមេរៀនបន្តទៅទៀតហើយយើងនឹងតាមដានជាមួយគ្នាតែម្ដងបាទ number 1 បាទ lesson 1យើងរៀនអំពី present simple ជាមួយនឹងការប្រើប្រាស់ to be I am ឬក៏ I am not number 1 here are some examples of be in the present simple អញ្ចឹងយើងមើលឧទាហរណ៍គេឲ្យឧទាហរណ៍យើង3នៅកន្លែងនេះ number 1 this is my brother he is 10 years old អញ្ចឹងគឺគេអត់ទាន់បញ្យល់អីច្រើនទេគេគ្រាន់តែប្រាប់យើងថា present simple ហ្នឹងគឺយើងអាចប្រើប្រាស់ to be នៅក្នុងការនិយាយក្នុងប្រយោគរបស់យើងបានបាទ this is my brother ឃើញទេយើងប្រើ is this is my brother he's 10 years old ណា second I am ណា am a student these are my books that mean to be are next they aren't at home mean to be aren't they aren't at home they are at the theater ពួកគេនៅរោងមហោស្រព number 2 we form the present simple of be like this ខាងក្រោមនេះគឺជាទម្រង់នៃការបង្កើត present simple ជាមួយនឹង verb to be បាទយើងមើល full form មុនបាទ full form singular ណា singular I am បាទ I ប្រើជាមួយ am you ប្រើជាមួយ are he she it ប្រើជាមួយនឹង is ណាហើយ short form វាយើងទម្រង់កាត់ am your his ឬក៏ she's ឬក៏ its ណាទម្រង់កាត់ទម្រង់ plural ណា plural we are ណា we ប្រើជាមួយ are you ប្រើជាមួយ are ដែរ they ក៏ប្រើជាមួយ are ដែរហើយទម្រង់កាត់ we're your their ហើយបាន their នឹងទម្រង់កាត់ទម្រង់ negative singular យើងប្រើ not ណាដើម្បីបង្កើតជាទម្រង់ negative I am not you are not he is not she is not it is not ហើយទម្រង់កាត់ I'm not you aren't he isn't she isn't it isn't ហើយទម្រង់ plural បាទ plural ហើយបដិសេធថែមទៀត we are not you are not they are not បាទ not ហ្នឹងប្រែថាមិនអញ្ចឹងពួកយើងមិនមែនជាអ្វីអញ្ចឹងទៅ you are not អ្នកមិនមែនជាអ្វីអញ្ចឹងទៅទម្រង់កាត់ we aren't you aren't they aren't បាទនេះជាទម្រង់ number 3 in speech we usually use the short forms គេប្រាប់ថានៅក្នុងការនិយាយជាទូទៅគឺយើងប្រើទម្រង់កាត់ណាទម្រង់ខ្លីណា she's my sister ណាគេកាត់ is ហ្នឹងមកជា apostrophe s ហើយ she's my sister he's my brother I'm from Italy they're German អញ្ចឹងសូមបងប្អូនទាំងអស់គ្នាចងចាំនៅក្នុងការនិយាយគឺគេនិយមប្រើទម្រង់កាត់ណាបាទ number 4 we use be ណារបៀបប្រើប្រាស់ present simple ជាមួយនឹង be ណា verb to be ហ្នឹង to say who we are ដើម្បីនិយាយថាតើយើងជានរណាគេ example ណា example 1 I'm Steve and this is my friend Bill we're from Scotland ណាគឺយើងប្រើប្រាស់ present simple ជាមួយនឹង verb to be ដើម្បីនិយាយថាយើងជានរណាគេហើយយើងមកពីណាណាខ្ញុំឈ្មោះ Steve ហើយនេះគឺជាមិត្តភក្តិខ្ញុំឈ្មោះថា Bill ពួកយើងមកពីប្រទេស Scotland ណា Scotland here next I'm Janet and these are my sisters this is Sandra and this is Patricia Sandra and Patricia are doctors ខ្ញុំឈ្មោះ Janet ហើយទាំងនេះណាពួកគាត់ទាំងនេះគឺជាបងស្រីខ្ញុំនេះគឺ Sandra ហើយនេះគឺ Patricia
Sandra ហើយនឹង Patricia គឺជាវិជ្ជបណ្ឌិតណាគឺជាគ្រូពេទ្យ Next របៀបប្រើមួយទៀត To talk about the weather ដើម្បីនិយាយអំពីអាកាសធាតុអញ្ចឹងនៅពេលដែលយើងចង់និយាយអំពីអាកាសធាតុយើងត្រូវការប្រើ verb to be ដែរ Example It's cold today ថ្ងៃហ្នឹងត្រជាក់ It's cold today It's a beautiful day ថ្ងៃហ្នឹងអាកាសធាតុល្អ It's a beautiful day It's usually hot here ជាធម្មតានៅទីនេះយ៉ាងក្តៅណា It isn't very warm today ថ្ងៃនេះណាIt isn't very warm ថ្ងៃនេះអត់សូវកក់ក្តៅទេណាវាអត់សូវក្តៅទេអញ្ចឹងនិយាយអំពីអាកាសធាតុយើងប្រើ to be ណា It is ជាដើមជាទូទៅគេតែងតែប្រើ it ហ្នឹងឯង It is ហ្នឹងឯងណាប្រើជាមួយអាកាសធាតុណាសូមចងចាំទាំងអស់គ្នាNext to talk about the time យើងប្រើ present simple ហើយជាមួយ to be ហ្នឹងក៏និយាយអំពីពេលវេលាគឺយើងប្រាប់ម៉ោង It's 10 o'clock ណាម៉ោង10ហើយ It's 10 o'clock It's 4:30 ណា It's 4:30 ម៉ោង4កន្លះហើយ You are ណាបើយើងតម្រង់កាត់ you're late អ្នកយឺតហើយយើងនិយាយអំពីពេលវេលាយើងប្រើ to be ដែរណាប្រើ to be ដែរប្រើ is ឬក៏ are ទៅអាស្រ័យទៅលើប្រធាន Next to talk about places និយាយអំពីទីកន្លែងយើងមើល example Milan is in the north of Italy ទីក្រុង Milan គឺនៅផ្នែកខាងជើងណា north ខាងជើងនៃប្រទេស Italy John and Mary are in Yorkshire John ហើយនិង Mary ណាឥឡូវហ្នឹងគាត់កំពុងតែនៅទីក្រុង Yorkshire អញ្ចឹងនិយាយអំពីទីកន្លែងថាកន្លែងនេះនៅណាណាឬក៏យើងនៅកន្លែងណាខ្ញុំនៅឯណាយើងប្រើ to be Okay last one to talk about people's age និយាយអំពីអាយុរបស់មនុស្សណាមិនត្រឹមតែមនុស្សទេនិយាយអំពីអាយុរបស់សត្វអាយុរបស់វត្ថុផ្សេងៗក៏យើងប្រើ to be ដែរណា My sister is 6 years old ណាបងស្រីខ្ញុំអាយុ6 years old ណាអាចថាប្អូនស្រីក៏បានព្រោះយើងអត់ដឹងទេពេលដែលយើងប្រើពាក្យ sister យើងអត់ដឹងថាតើប្អូនឬក៏បងណា My sister is 6 years old ណាបងឬក៏ប្អូនស្រីខ្ញុំហ្នឹងអាយុ6ឆ្នាំហើយអញ្ចឹងពេលដែលយើងនិយាយអំពីអាយុយើងប្រើ to be ណាប្រើ is ឬក៏ are ទៅតាមហ្នឹងទៅបាទនេះគឺជាមេរៀនទី1ណា present simple ជាមួយនឹង verb to be ហើយមេរៀនទី2យើងនឹងរៀនបន្តទៀតគឺ present simple ជាមួយនឹងបាទអីផ្សេងទៀតណាជាមួយនឹង verb ជាមួយនឹងអីយើងនឹងទៅមើលជាមួយគ្នាបាទអញ្ចឹងមេរៀននេះគឺប៉ុណ្ណឹងបាទសូមអរគុណទាំងអស់គ្នា